បាទប្រកួតបាន5ដងដូចគ្នាឈ្នះ3ដូចគ្នាក្រៅចំនួនចាញ់ខុសគ្នា ចៅក្រមត្រៀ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 មប្រុងព្រៀបប្រកួត Ginsberg គុនខ្មែរ Super Strike គូពិសេសទី1ទឹកទី1 បាទជាក៏រីករាយទស្សនាបាទការប្រកួតទឹកទី1សម្រាប់ការប៉ះគ្នារបស់កីឡាករអុកលីអហើយនឹងកីឡាករពៅវេហាបាទចូលមកអុកលីអបាទគាត់អុកយោអុកយោដល់ដល់មកអុកជង្គង់ផងអុកកដាប់ដៃទៅលើផ្ទៃមុខរបស់កីឡាករមកគោគីផងដាក់មកជើងស្ដាំអើយ គោស មកជើងស្ដាំចូលកញ្ចឹងកអត់រាប់ច្រើនទេបាទបាទពិតជាលឿនមែនតែនបាទមើលមើលពុំតាន់ទេបាទបាទការចេញព្យុះកណ្ដាប់ដៃបាទរបស់កីឡាករអុកលីអបាទគឺអុកយោអុកយោតែម្ដងបាទបាទពៅវេហាបាទកំពុងតែមានអារម្មណ៍បាទខ្លួនឯងអណ្ដែតនៅលើវេហាបាទមកទស្សនារូបភាពយឺតយឺតបាទធ្វើការបញ្ជាក់ជូនបាទនៅមុននេះបាទប្រហែលវិនាទីបាទសើយឆ្វេងស្ដាំនៅមួយជើងស្ដាំត្រង់នេះបាទអូសពីជង្គង់ទៅបាទឡើងទៅកញ្ចឹងកបាទត្រង់នេះបាទចូលគុំតិច បាទការប្រកួតគូបើកឆាបាទអុកលីអូបាទចំណាយពេលមិនបាន1នាទីផងបាទនៅក្នុងការបាទផ្ដួលដៃគូតស៊ូបាទពិតជាមិនធម្មតាមែន ជ័យជំនះបានទៅលើបង្គោលក្រហមអុកលីអផ្ដួលដៃគូឲ្យសន្លប់នៅក្នុងទឹកទី1 បាទបោសាទរផងដែរដល់កីឡាករបង្គោលក្រហមបាទនៅខេត្តព្រៃវែងបាទអុកលីអូនៅក្នុងការ